ចា៎យ៉ាងណាដែរទាំងអស់គ្នាបន្តពីបានទស្សនាជាមួយកូនលីសម្ងាត់មិញនេះបើសិនជាទាំងអស់គ្នាអត់ជឿសាក់មើលកូនឯងហើយយើងនឹងមានវីដេអូប្លែកៗនិងមានកូនលីផ្សេងៗទៀតដើម្បីបង្ហាញជូនអញ្ចឹងបើសិនជាចង់ទស្សនាជាបន្តសូមកុំភ្លេចជួបជាមួយអ្នកជំនាញនៅក្រៅជាបន្តទៀតតែពេលនេះខ្ញុំសូមអរគុណសូមរុកលីបាយបាយ